ចាប់ថ្មនេះហើយខ្ញុំលក់យូរអីមើលកូនហើយក៏ចេញមកជាមួយគ្នាប៉ុន្តែនោះលោកស្ដោកខ្ញុំមិនហ៊ានរំខានទេសំទោសដែររំខានលើម៉ែនោះទេខ្ញុំមើលសិភៅចាំបានណាប្រហែលមិញខ្ញុំដេកហៀទឹកមាត់ហើយពេលនេះទៅស្ងួតកហើយឃ្លានទីមកចឹងទៅញ៉ាំអីសិនទៅមិនបាច់ទេខ្ញុំមាននំប៉័ងខ្ញុំទៅសិនហើយសប្បាយឡក្បាលរួចនីលកាខ្ញុំបាត់ហើយខ្ញុំជឿជាក់ថាពេលចាត់ការសាកសពខេធីវាបានបាត់នៅពេលនោះច្បាស់ហើយហើយក៏មិនទៀងដែរខ្ញុំថៃដូចជាមិនសូវជឿបានទេច្បាស់ក៏ច្បាស់លោកមិនច្បាស់ខ្ញុំក៏មិនច្បាស់ដែរឯងចេះគិតខ្លួនឯងទេចេះណាគ្រាន់តែកំតិចសម្រាប់ថោកឯងទៅចាប់អារម្មណ៍អីឯងគិតច្រើនពេកហើយខាតពេលខ្ញុំណាឈប់សិនអ្វីក៏អាចកើតឡើងបានដែរយន្តហោះទៅបុកឡានឆេះមានតែឯងម្នាក់ដែលប្រើនាฬิកានេះហើយខ្លាចប៉ូលីសតាមដានមែនទេពេលដែលខ្ញុំចេញទៅដើរលេង10លានលក់ម៉ាក់នេះគឺបាន9លានតែខ្ញុំមានអារម្មណ៍ថាដូចជាមានប៉ូលីសកំពុងទៅតាមដានខ្ញុំឯងសាមើលរូបរាងឯងនៅពេលនេះសិនទៅពិតមែនណាពេលនេះប៉ូលីសមុខជាកំពុងតែមើលសមីប្រវត្តិរូបខ្ញុំឲ្យមើលទៅអញ្ចឹងហ៎មែនហើយឯណាប៉ូលីសមិនក៏នៅទីនេះទៀតមកជីវិតខ្ញុំនេះខ្ញុំគេចពីប៉ូលីសតែរហូតនឹងហ៊ានមកព្រោះតែគ្មានអ្នកតាមខ្ញុំណែមិនអាចទុកចិត្តបាននោះទេណាខ្ញុំសុំនៅទីនេះមួយរយៈសិនហើយណាបើប៉ូលីសដឹងថាឯងគួរឲ្យសង្ស័យគេនឹងចាប់ឯងជុំមកហើយមិនចាំបាច់មកតាមដល់ទីនេះទេឯងគិតថាខ្លួនឯងសំខាន់ណាស់ទៅវិញទៅវាពិតមែនជប់ណែលោកលាវជប់សិនសុំទោសប៉ូលីសមកតាមខ្ញុំហើយកម្មមែនអូយពួកចៅនៅទីនេះពេញហើយជាន់ទី4ក៏មានជាន់ទី6ក៏មានច្រើនទៀតចំមែនខ្លាចមិនខ្លាចកើតអីអូខ្ញុំមកហើយគាត់ទេរកខ្ញុំប្រាប់ថាមិត្តភក្តិខ្ញុំលួចមកផឹកបៀតតែស្វឹងដាបដេកនៅក្នុងហាងនេះអី
សំណាងហើយដែលឃើញនាងមកបាននាងក្នុងហៅប៉ៅគេមិនអញ្ចឹងហៅប៉ូលីសហើយសង្សារនាងលួចផឹកបៀឡើងស្វឹងដាបហើយ មិនមែនទេគេមិនមែនសង្សារខ្ញុំតាមពិតទៅគេក៏មិនមែនមិត្តភក្តិខ្ញុំដែរ ឆាប់យកសង្សារទៅផ្ទះវិញទៅឲ្យថ្លៃស្រាបៀរផង គេមិនមែនសង្សារខ្ញុំទេ ហើយមកធ្វើអីទៅ មិនខ្លាចលោកទៅរួចអត់ហ្នឹងមកវិញមកអូយមកវិញអូណាកុំមករវល់នឹងរបស់ខ្ញុំ ខ្ញុំឃើញវាស្អាតក៏យកមកមើលតែ ស្អាតទេវាថ្លៃណាស់ដឹងដែរទៀតហើយរកមិនបានងាយទៀតមិត្តភក្តិខ្ញុំយកមកពីអាមេរិក លោកកុហកខ្ញុំ អត់ទេ ខ្ញុំដឹងថាលោកកុហក ទេ នេះថ្នាំញៀនមែនទេ មិនមែនទេ មិនមែនណាលោកបានលុយមកពីណាបានមកលក់ថ្នាំមិនក៏បានលុយ ខ្ញុំអត់បានលក់ថ្នាំទេ ខ្ញុំតែប្រាប់បងធំ អេ សិន កុំប្រាប់អ្នកណាគេឲ្យសោះបានខ្ញុំឲ្យនាងណែឃើញលុយនេះទៀតយកទៅយកឲ្យអស់ទៅណែយកទាំងអស់ក៏បានដែរយកទៅ វាពិតមែនទេហេតុអីបានជាលោកធ្វើខ្លួនទាបបែបនេះ ជឿខ្ញុំទៅខ្ញុំអត់បានធ្វើបាបអ្នកណាពិតមែនណាជឿខ្ញុំទៅ ខ្ញុំមិននិយាយជាមួយលោកទៀតទេ ណែខ្ញុំសុំវខ្ញុំគ្មានបានធ្វើអីទេខ្ញុំមិនបានធ្វើបាបអ្នកណាខ្ញុំគ្រាន់តែទិញមកសម្រាប់ខ្លួនឯងកុំប្រាប់បងធំនាងឲ្យដឹងឲ្យសោះ ប៉ាខ្ញុំញៀនថ្នាំតតលែងជាមនុស្សម្នាពួកញៀនថ្នាំគ្មានលុយនោះទេតែលោកមានលុយច្រើនដល់ម្លឹង ខ្ញុំតែខ្ញុំអត់លក់ថ្នាំពិតមែនខ្ញុំជាមនុស្សល្អពិតមែនណានាងជឿខ្ញុំទៅបានដែរទេ លោកនៅហ៊ាននិយាយទៀតដែរ មកជាហៅដើម្បីឲ្យនាងប្រកបខ្លួនចូលក្បែរម៉ាក់នាងបានសម្រេចហើយរកចម្លើយថាគាត់ធ្វើរឿងអីគួរឲ្យអាម៉ាស់ខ្ញុំមានគម្រោងអាចជួយនាងធ្វើបានសម្រេចវាឈ្មោះប្រតិបត្តិការដោះដូររឿងស្នេហាខ្ញុំប្រឌិតរឿងថាបើសិនជានាងខកបំណងរឿងស្នេហាដើម្បីបោកម្ដាមឲ្យជឿនោះខ្ញុំគឺត្រៀមផុសតាងឲ្យនាងទុកបោកម្ដាមរួចទៅហើយ លោកលីលោកម្ដាយមានសង្សារហើយលោកជារបស់អស់នេះមកពីណាឬមួយក៏ នេះជាផុសតាងរឿងស្នេហាវាគឺពិតជាប្រើបានមិនបាច់សង្ស័យអ្វីនោះទេមើលនេះជើងទៀននេះអ្នកស្លាប់ចង់ឲ្យទៀន dinner ជាមួយនឹងសង្សារហើយគេក៏ទិញវាដើម្បីយកចិត្តនាងតែនាងគិតថាវាតម្លៃថោកពេកសង្សាររបស់គេក៏ខឹងខ្លាំងណាស់ហើយយកជើងទៀននេះសំពងក្បាលគេទាល់តែស្លាប់ អូព្រះជាម្ចាស់ ខ្សែកនេះក៏ដែរជនល្មើសចូលចិត្តទិញរបស់ថ្លៃដើម្បីតាមយកជនរងគ្រោះតែរលឹកដែលនាងបានរបស់នាងបាត់សូន្យឈឹងជនល្មើសយកខ្សែកចំណុចបញ្ឆោតឲ្យជនរងគ្រោះចេញមកពេលដែលជនរងគ្រោះលេចមកនោះចំណែកតុក្កតានេះគឺជាកាដូដែលគិតតកឲ្យសង្សារខ្លួនឯងក៏ប៉ុន្តែពេលដែលសង្សារគេបានតុក្កតានាងក៏បែរជាស្រឡាញ់តុក្កតានេះគឺខ្លាំងជាងគេហើយគេខឹងខ្លាំងណាស់ហើយក៏ចាត់ការនាងតែម្ដងទៅហើយនៅនឹងមុខតុក្កតានេះហើយក៏ហែកនាងហើយជា2ជា3ហើយយកសពរបស់នាងញាត់ចូលទៅក្នុងតុក្កតានេះ
សុំទោសខ្ញុំនិយាយច្បាស់ពេកណាតែនាងវះកាត់ញឹកញាប់តើ បានហើយសម្រាប់គ្នាប្រុសស្នេហាវាខុសគ្នាណាខ្ញុំតែមានអារម្មណ៍យកសម្ដីដែលថាស្រឡាញ់គ្នាតសឹងសម្រាប់គ្នាបានល្អណាស់ គួយកានណាឈប់ណាដើម្បីបោកជិនរងគ្រោះឲ្យស្លាប់ចិត្តឃាតកររើទៅនៅអាគារទល់មុខប្រើសមែលឆ្លោះលបមើលនាងថ្ងៃមួយគេឃើញថានាងយកព្រមសាប់គប់ជាមួយប្រុសផ្សេងដែលគេមិនដាឃើញគេប្រច័ណ្ឌនាងហើយទៅស្ទាក់ចាំនាងនៅចន្ទាអាសន្នហើយប្រើសមែលវាយនាងតស្លាប់ខ្ញុំថាក្តីនេះវាគួរឲ្យចាប់អារម្មណ៍ណាស់លោកឲ្យសមែលមកឲ្យខ្ញុំមានផោះតាំងហើយហេតុអីបានលោកមិនដាក់ចូលដែរ ខ្ញុំមិនចង់ឲ្យនាងយល់ច្រឡំលើខ្ញុំទៀតទេគិតថាខ្ញុំញ៉ែនាងម្ដងទៀតបែបនេះ ទេមិនខ្ញុំចាំគិតខ្ញុំប្រាប់ច្បាស់ហើយតាថាយើងគ្រាន់តែជាមិត្តភក្តិខ្ញុំដឹងថាលោកជាអ្នកជំនាញខ្ញុំជឿសម្ដីលោកគ្រប់យ៉ាង ឡោះអញ្ចឹងយកសឺម៉ែលដាក់ចូលក្នុងគម្រោងរបស់យើងដែរទៅ ហើយរឿងឈ្មោះដែលត្រូវដាក់ ឈ្មោះសឺម៉ែល ឈ្មោះសង្សារចាស់ខ្ញុំពេលនិយាយដល់ត្រូវមានឈ្មោះដែរហើយ បើដាក់ឈ្មោះថា Alfred នាងថាយ៉ាងម៉េចដែរ អញ្ចឹងយកឈ្មោះ Alfred ចុះ បានអញ្ចឹងត្រូវមានរូបថតនាងថតជាមួយនឹង Alfred ដែរ សំតើដែលត្រូវរំខានលោកច្រើនរឿងបន្តិច នាងយល់ថាខ្ញុំរីករាយជួយនាងហើយ background ត្រង់នេះមិនសូវល្អទេខ្ញុំថាត្រង់នេះល្អជាង អំផានជួយថតរូបជាមួយខ្ញុំបានទេ អូបាទ ស្អីគាត់ជា Alfred មានបញ្ហាអីក្រែងលោកថាថ្ងៃចុងក្រោយយើងត្រូវហែកមុខ Alfred ចេញព្រោះខ្ញុំខឹងតតែមិនចង់ឃើញមុខគេដូច្នេះខ្ញុំត្រូវរកអ្នកដែលដៃសាច់ដុំធំមកដើរតួនេះតែខាងនោះទេ អូបាទ អំផានជួយយកដៃមកអោបខ្ញុំបន្តិចអញ្ចឹងណាអញ្ចឹងថាទៅ មើលទៅស្បែកជ្រួញម្លឹងមើលក៏ដឹងថាជាមនុស្សចាស់ដែរម៉ាក់នាងមិនជឿទេក្នុងឋានៈជាមេភារកិច្ចនេះខ្ញុំមិនប្រកាន់បើ ឈប់សិនអ្នករកសម្បត្តិជួយថតរូបជាមួយខ្ញុំបន្តិចបានទេ បានទេខ្ញុំកំពុងតែរវល់ គេថាអត់ទំនេរដៃគេសាច់ដុំធំណាស់សំជាសង្សារនៅអូស្ត្រាលីរបស់ខ្ញុំ មិនមែនមានតែអ្នករត់សបត់មានសាច់ដុំធំទេអ្នកដែលប្រើកំភ្លើងក៏សាច់ដុំធំដូចគ្នាដែរ សំតើជួយថតរូបជាមួយខ្ញុំបន្តិចបានទេ អូបាទ លោកជួយយកដៃគេស្មាខ្ញុំបន្តិចទេ បានស្រាប់ហើយឲ្យបងដោះអាវក៏បងព្រមដែរអូនស្រី ប្រាប់រឿងស្នាមសាក់ថាយ៉ាងម៉េចទៅម៉ាក់មកជាមិនពេញចិត្តទេ នេះអីចេញអាយុ32ឆ្នាំនៅលីវថែមទាំងសាច់ដុំធំខ្ញុំមិនយល់នាងជឿចិត្តឲ្យតាចាស់ពីរនាក់បាក់មុខនៅចំពោះមុខប្រុសកំណាច់ម្នាក់គៀកស្មារបស់នាងមិនក៏មិនឲ្យខ្ញុំធ្វើទៅឬក៏ដៃរបស់ខ្ញុំមិនស័ក្តិសមជាមួយនឹងនាង មិនដឹងអញ្ចឹងទេខ្ញុំគ្រាន់តែគិតដូចលោកគិតរឿងសឺម៉ែលខ្ញុំមិនចង់ឲ្យលោកយល់ច្រឡំម្ដងទៀតប៉ុណ្ណោះ យល់ច្រឡំយើងជាមិត្តនឹងគ្នាណាមិនក៏ខ្ញុំត្រូវគិតបែបនេះ ហើយនាងគិតតែខ្លួនឯងហើយនេះយល់អត់ទៅឆ្ងាយទៅទៅឲ្យឆ្ងាយទៅឲ្យឆ្ងាយទៅឆ្ងាយល្អជាង អ
មើលអីទៅខ្ញុំសួរលោកថាមិននេះលោកមើលអី ខ្ញុំកំពុងទៅរក background ស្អាតហើយមិនក៏ចាំមកថតនៅឆ្នេរខ្សាច់ ណានាងជួប Alfred នៅអូស្ត្រាលីខ្ញុំថាត្រូវតែមានរូបថតនៅឆ្នេរខ្សាច់ឲ្យស៊ីនឹងសាច់រឿង តែលោកមកជាដឹងថាទីនេះមកជាគ្មានអ្វីដែលដូចឆ្នេរខ្សាច់នៅអូស្ត្រាលីនោះទេខ្ញុំថាម៉ាក់ខ្ញុំមកជាមិនជឿទេ នាងមុខជាមិនបានសង្កេតទេឥឡូវនេះកាមេរ៉ាអភិវឌ្ឍណាប្រើប្រូក្រាមជួយបានតោះទៅថតមកគៀនតែ ប៉ុណ្ណឹងបានទេ បានណាខ្ញុំសុំអោបនាងណានេះនាងញឹមផងលោកអើយមើលនាងទៅថតបិទកាតអីមកដូចជាអ្នកមានស្នេហាអីសោះនាងនេះណាមើលពុកគេទៅវាលើសបន្តិចហើយនាងមិនសមនោះទេបានអញ្ចឹងខាងនោះគូនឹងគ្នាអារម្មណ៍ល្អណានៅប្រើមិនបានទេបើសិនជានាងស្រឡាញ់ Alfred នាងគួរទៅមើលមុខគេមិនមែនមើលកាមេរ៉ាទេយល់ដែរទេ វាជួយមិនបានខ្ញុំមានអារម្មណ៍តាំងចិត្តពេលមានកាមេរ៉ាចង់មកខ្ញុំរហូត បានមានជំនួយហ៎ប្រាដាក្មេងល្អចាំមកក្មេងល្អក្មេងល្អណាស់ នាងឈ្គន់ឆ្កែមែនតើ ឡើងចេះល្អណាស់ដែលខំយកវាមករកខ្ញុំ គិតថាជាជំនួយការវាមុខជាជួយនាងញញឹមចេះ ប្រាដាក្មេងល្អ មកត្រៀមដាក់ប្រដៅមកណា ម៉ាណែម៉ាណែ មកលឿនប្រដៅមក ពេលមុនវាចុះចិត្តទឹកណាស់ មែនហើយបើដូចពីមុនឃើញទឹកត្រូវចុះ ប្រាដា ប្រដៅលោតឡើងឲ្យលឿន ជួយផងត្រង់នេះមានខ្ញែសមុទ្រខាំជួយផង ឆាប់ឡើងលឿនមកនេះ ក្មេងល្អក្មេងល្អ មិនល្អឯងដឹងថាមានខ្ញែសមុទ្រឆ្លាតមែនតើអូឆ្លាត វា ណាស់ គ្រាន់តែព្យាយាមប្រាប់យើងពីរនាក់ខ្ញុំអរគុណណាស់ដែលលោកដឹងថាវាប្រុសធ្វើអីគិតអីទៅ ខ្ញុំក៏ពុកគិតថានាងសរសើរខ្ញុំឬក៏នាងបោកខ្ញុំជេរខ្ញុំសរសើរខ្ញុំមែនទេណា 日夜期望變偉大的一個，全力的爭過，每天說我該如何。漸漸人亦變冷漠像冰河，誰若這依步近，全部也給驅趕。只好將生命遠埋藏，追追趕趕，但未曾活過我。今天我只想你笑笑地過，一天一天渺渺茫茫，簡簡單單平常的。 ហើយនាងសប្បាយណាស់ខ្ញុំចូលចិត្តយកប្រដាមកដើរលេងនៅថ្ងៃឈប់មិនដឹងថានាងចង់មកឬអត់ទេ បានខ្ញុំពិតជាមកជាមួយតែឆ្នេរខ្សាច់ក្តៅបន្តិចបើយើងមិនមកថតរូបទេ
កាមេរ៉ាហ៎មិននៅទីនេះតា មែននឹងហើយ បាត់តាណាហើយនរណាហ៊ានលួចកាមេរ៉ាប៉ូលីសនោះ រូបទាំងអត់ដែលថត ជួជាតិ សួស្តីខ្ញុំដើរថតរូបលេងតាមឆ្នេរខ្សាច់ខ្ញុំឃើញគូស្នេហ៍ពួកលោកគួរឲ្យស្រឡាញ់បំផុតហើយខ្ញុំក៏លួចថតបើមិនថាអីទេខ្ញុំសុំលក់រូបហើយណា មើលណាមើលឲ្យមេចាស់យកមកដាច់ទេណាមើល ស្អាតគ្រប់រូបហើយខ្ញុំសុំទិញទាំងអស់ បាទបាន ណានាងឯងណា ឲ្យឃើញមុខ Alfred មិនបាននោះទេលោកជាអ្នកនិយាយខ្លួនឯង មែនខ្ញុំប្រេជន់ទៅ ប្រាដាសុំទៅណាឯងក៏ត្រូវដែរ ជំហានដំបូងផែនការរបស់យើងប្រើរឿងបរិញ្ញាមេរៀនប្រឡងជឿឆុងជានុយបញ្ឆោតហើយឲ្យម្ដាមទៅពិសាបាយនៅផ្ទះរបស់ខ្ញុំគាត់គឺពិតជាមិនព្រមព្រោះថានេះគឺជាឱកាសសាងសម្ព័ន្ធភាពជាមួយជឿឆុងដូច្នេះនាងទៅបញ្យល់គេតាមធម្មតាខ្ញុំនឹងឲ្យអេបថាយើងដល់ណាហើយខ្ញុំទៅចិត្តដល់ពេលណានាងធ្វើពុតជាឈឺក្បាលហើយទៅសម្រេចក្នុងបន្ទប់តាមដែលសមទុកទៅ ចប់ដោយឥដីLimited តើមានអ្វីដែលសំខាន់ទៅបានជាបងមើលទូរស័ព្ទតើរហូតអញ្ចឹងបើសិនជាបងមានការអីសំខាន់បងអាចទៅមុនខ្ញុំក៏បានដែរទោះជាបងមិននៅក៏ខ្ញុំខំមើលដែរ ហើយមិនបាច់និយាយទេរយៈក្រោយនេះគេខ្ជិលណាស់អត់មើលសភៅដែលម៉ាក់ទិញអីមកក្បាលនោះទេហើយតែហើយមិនមែនចឹងទេដែលខ្ញុំនិយាយមិញនេះខ្ញុំចង់ប្រាប់ថាអូយមិនក៏ឈឺក្បាលម្លឹងសុំតែសម្រាប់នៅក្នុងបន្ទប់សិនណា អញ្ជើញម៉ាដាម ដឹងទេលើកចុងក្រោយញ៉ាំបាយល្ងាចជាមួយពួកគេគឺយប់មុនជូនជឿហៅទៅអង់គ្លេស អញ្ចឹងជុំនេះមុខជារឿងល្អៗ សុំឲ្យមិនឆ្លោះគ្នាតតែវល់ អត់ទេពិតជាអត់ ច្បាស់ហើយ ក្រុមគ្រួសារយើងជាតឡងនៅគ្នាទៅហើយខ្ញុំមិនចង់ឃើញម្ដាមត្រូវតឹងចិត្តពេលជួបកូនខ្ញុំគិតថាផែនការរបស់ម្ដាមគឺសំដៅទៅលើគម្រោងបបួលម្ដាម ល្អ អរគុណដែលមកខ្ញុំចង់ឲ្យក្រុមគ្រួសារម្ដាមស្រឡាញ់គ្នាត្រូវគ្នាដូចមុនអញ្ចឹង ឆាប់ទៅ ជើញ កុំនិយាយរំលឹក ណែមិនក៏និយាយជាមួយមនុស្សចាស់បែបហ្នឹងមិនក៏និយាយអញ្ចឹង ខ្ញុំសុំទៅម៉ាក់ ម៉ាក់ អញ្ចេះកុំបន្ទោសគេណាគេសរសើរថាហាមនិយាយរំលឹកពីម្ដាមទាល់តែម្ដាមជួយរឿងថ្លៃចិញ្ចឹមកូន បងធំ ស្អី ខ្ញុំគ្រាន់តែសួរថាស្រេកទឹកអត់អាងខ្ញុំទៅយកទឹកឲ្យតែប៉ុណ្ណឹងនោះទេ ចុះជឿហៅក្រាន់ថាគេនៅដែរគាត់ប្រាប់ថាសម្រាប់រអ៊ូថាឈឺក្បាល មិញនេះស្រួលសោះហ្នឹង អូណ៎អូនងមកហើយណ៎ ជឿហៅកាត់អី ណែម្ដាមសួរនាងណាម្ដាមរឹកពីគេចម្លែកណា ឬមួយគាត់ត្រូវខ្មោចចូល គាត់ចង់សម្លាប់ខ្លួន នាងឆក់មកលឿន ជាហៅដឹងខ្លួនជាហៅណែម៉ាក់មកធ្វើអីមិនក៏ខ្ញុំមកទីនេះមិនខ្ញុំដេកនៅក្នុងបន្ទប់តើឯងមកមើលដាចេញមករួចចង់លូតចុះខ្ញុំជាសាប់ថាខ្ញុំនឹង Alfred នៅលើយន្តហោះតែគេចង់បែកជាមួយខ្ញុំ
ក៏ពាក់ឆាត់យើងឲ្យលុតចោះទៅទៅខ្ញុំលុតតាមគេគាត់ថាកាបូបនឹងជាឆាត់យើងអីប្រហែលចឹងឯងមកដើរមកមើលតតដើរទេហើយខ្ញុំផ្ដាមានអាការៈបែបនេះតាំងពីបែកពីអាល់ហ្វ្រេតខ្ញុំទៅរកពេទ្យចិត្តវិទ្យាពេទ្យថាមកពីខ្ញុំសង្កត់អារម្មណ៍ទុក ខ្ញុំថាបងមិនគួរនៅតែម្នាក់ឯងនោះទេ ឲ្យបិទទ្វារបង្អួចមុនចូលដេក តែបាញ់នេះនាងបើកទ្វារខ្លួនឯង បានហើយរើតែនៅផ្ទះខ្ញុំអ្នកមើលថែខ្ញុំមិនទៅទេខ្ញុំដឹងថាឯងស្អប់ខ្ញុំនឹងដោះលែងឯងបើឯងជាហើយជីវិតឯងសំខាន់បំផុតនេះជាបញ្ជាពីខ្ញុំឯងត្រូវទៅផ្ទះខ្ញុំក្រោយពីញ៉ាំបាយរួចឯង3នាក់ជួយជញ្ជូនអីវ៉ាន់ថ្ងៃស្អែកយល់ទេដល់ពេលញ៉ាំបាយហើយទទួលបញ្ជា កាឡាត់ណែបងឆ្ងល់បន្តិចបើសិនជាអូនឃើញកាឡាត់ហើយប្រុសផ្សេងនៅចំពោះមុខអូនតើអូនលុតអប់គេដែរទេមិនហ៊ានសួរខ្ញុំបែបនេះពេលមនុស្សស្រីភ័យតក់ស្លុតគេក៏បញ្ញាប់រត់រកប្រុសដែលជឿទុកចិត្តតែប៉ុណ្ណោះដឹងដែរទេអូល្អណាស់ពើព្រលឹងបងក៏ដឹងដែរមែនទេ លោតឡើងមកអលឿន ហើយពេលហ្នឹងអ្វីជំរុញឲ្យខ្ញុំលត់អប់គេបែបមិនស្ទាក់ស្ទើរអីបន្តិចសោះបងថំ ស្អី យើងមានបញ្ហាហើយ ស្អី មិញយើងពីអ្នកធ្វើរឿងដែលគ្មានចេតនាធ្វើមិនដឹងថាវាចាក់ចិត្តបងស្រីខ្ញុំទាល់តែគាត់នឹកម្នាក់នឹងទាល់តែសោះរឿងអាល់ហ្វ្រេតយកអីវ៉ាន់ទៅខាងក្រោមមកជាហៅប្រយ័ត្នណាអូអូយត្រូវប្រយ័ត្នពេលឡើងនាងកំពុងតែគិតអីហ្នឹងកុំនិយាយថាចូលទូមែនតើណា ដំបងអាចមកពីគិតមិនតាន់តែលើកទី2ណាប្រយ័ត្នបាញ់កែវណាលើសបន្តិចហើយនេះលើកទី3ហើយ ទី3ហ៎ នេះជាលទ្ធផលកសលវិច័យសពរបស់ KT ស្លាប់ព្រោះប្រើថ្នាំលើសកំណត់សារធាតុនេះមានឈ្មោះថា S អីអញ្ចឹងឯងពេលនេះកំពុងតែពេញនិយមនៅកាលីហ្វ័រញ៉ាគ្មានស្ទីលចូលចិត្តណាស់ពណ៌ខៀវស្អាតឯងដឹងដែរទេមានអ្នកញៀនច្រើនប៉ុណ្ណាតែនៅហុងកុងមិនអាចចាប់អារម្មណ៍នោះទេ មិនមែនតែហុងកុងទេច្រើនប្រទេសនៅម្ដុំអាស៊ីយើងទៀតមិនទាំងស្គាល់ផងណែដូច្នេះ KT មិត្តភក្តិឯងបានស្លាប់បែប Intern ស្រស់ៗហើយថ្នាំថ្មីសារធាតុគីមី molecule កាលីហ្វ័រញ៉ាស្អីសង្ស័យអ្នកធ្វើអាហារប៉ុន្តែអាម៉ាស៊ីនហ្នឹងគ្មានធ្វើអីភរិយារបស់ឯងនោះទេណាវាជារឿងផ្សេងគ្នាខ្ញុំបានសួរ Tender ហើយថ្ងៃដែល KT ស្លាប់នឹងបានចេញទៅជាមួយប្រុសផ្សេងដូចជាអាម៉ាស៊ីនហ្នឹងខ្ញុំមិនសង្ស័យអាម៉ាស៊ីនហ្នឹងគឺមិនបានទេដឹងបែបនេះខ្ញុំនេះណាមិនគួរនិយាយរឿងនេះប្រាប់ឯងទាល់តែសោះហើយត្រូវដឹងណាពេលនេះឯងផ្អាកការងារហើយកុំទៅបង្ករឿងទៀតឲ្យសោះទៅសិនទៅអូមែនកុំប្រាប់អ្នកណាថាខ្ញុំមកទីនេះឲ្យសោះយ៉ាងម៉េចលោកលាវដាក់កង្ហាលបូមខ្យល់ក្នុងផ្ទះបាយបានហើយណាអូខេហើយបាត់បានប៉ុន្មានប្រហែលជា 1200 ម៉ែត្រការ៉េ 1200 ម៉ែត្រការ៉េនៅមិនទាន់គ្រប់ទេខ្ញុំប្រាប់ហើយគ
គឺ3000 គូប ប៉ុន្តែវាគ្មានកម្លាំងខ្ពស់ម្លឹង ចាំនឹងហើយអាជឿចាំមិននឹងមិនក៏រវល់ជាមួយនឹងបែបហ្នឹង សុំទោសដែលតែរំខាន មិនអីទេនាងទេមកពីណាក៏បានដែរបែន យ៉ាងម៉េចខានជួបគ្នាយូរហើយមិនក៏មកទីនេះ ខ្ញុំចង់ឲ្យឯងជួយនេះជីវ ជីវសួស្ដី សួស្ដី ចូលមកខ្ចីគ្រឿងធ្វើពពកញ៉ាំបានទេ គ្រឿងនេះ ក្រុមហ៊ុនជីវគឺមានពិធីធំចង់ខ្ចីទៅរៀបចំប្រម៉ូទពិធីបន្តិច ខ្ញុំក៏ចង់ជួយដែរតែឯងមកយឺតពេកមានក្រុមហ៊ុនសុំខ្ចីវាយកចេញទៅតាមកម្មវិធីដែរខ្ញុំកំពុងតែឆែកមើលឲ្យផ្ញើទៅឲ្យសុំទោសផងណាសុំទោស មិនអីទេ ខ្ញុំក៏មិនចង់ឯងពិបាកចិត្តដែរឥឡូវគិតចេះទៅខ្ញុំទិញបន្តពីឯងចុះ មិនបាច់ម្លឹងទេក្រុមហ៊ុនខ្ញុំគ្រាន់តែចង់ខ្ចីបើមិនបានក៏មិនអីដែរនាំតែបង្ហាញលុយលោកទេ ខ្ញុំរីករាយនឹងជួយនាងហើយមួយចានទឹកខ្ញុំប្រើវាបានខ្ញុំដឹងមកថារបស់ថ្មីក្នុងផ្សារគឺតម្លៃ$9000អាមេរិកអានេះខ្ញុំឲ្យ20000 ជប់សិនខ្ញុំថាឯងចង់បានអីត្រូវតែបានរហូតតែម្ដងហើយ លន់តើ សារីនេះកំពុងតែចូលមកហុងកុង ខ្ញុំជន់ដល់ពេលនេះខ្ញុំមិនចង់ចាំទេ បែនទិញមកដើម្បីប្រើក្នុងហាងអាហារគេលោកទិញទៅក៏មិនបានប្រើព្រោះហាងលោកនៅអាមេរិកកុំធ្វើឲ្យគេពិបាកចិត្តអីពួកយើងទៅអរគុណហើយតោះ ចាំនិយាយគ្នាទៀតណា សំទោសខ្ញុំនឹងថាក្រុមហ៊ុននាងគឺចាំបាច់ទៅប្រើនោះខ្ញុំទិញមកដែរហើយគឺមិនចាំបាច់ទៅខ្ចីណាទេពិតមែនណា មិនអីទេ ខ្ញុំទទួលជោគថាគឺជួយនាងហើយណា បើនិយាយទៀតថ្ងៃក្រោយខ្ញុំមិនទេសុំឲ្យលោកជួយទេ នាងគួរឲ្យស្រឡាញ់មែនទែនថ្ងៃនេះនាងផឹកអីក៏បានដែរខ្ញុំជាអ្នកប៉ៅណា មិនបាច់ទេថ្ងៃនេះខ្ញុំដូចជាអស់កម្លាំងណាស់ចង់ប្រញាប់ទៅផ្ទះ បានចឹងខ្ញុំជួយនាងទៅ មិនបាច់ទេខ្ញុំជិះឡានក្រុងទៅខ្លួនឯងបាយបាយ ឡាននៅខាងនោះ ទៅហើយណាបាយបាយ បាយបាយ ត្រូវប្រយ័ត្នប្រយែងបន្តិចណាមួយនេះថ្លៃខ្លាំងណាស់បាត់ខ្ញុំដឹងហើយទុកនៅកន្លែងនឹងសិនទៅយករបស់ដែលនៅសល់ភ្លាមមកបាត់ អូយឈួតមែនអាមិនក៏ធ្វើអញ្ចឹង អើយសុំទោសណាបែនមិននឹកខ្ញុំមិនបានមើលខ្ញុំរវល់តែភ្លើកខ្ញុំសុំទោសណាខ្ញុំសងវិញ
ហើយចៃដនមែនទេឲ្យខ្ញុំជួយទេហើយមិនដែរទេគេគឺជាមិត្តភក្តិខ្ញុំតាមចិត្តខ្ញុំទៅហើយណាឯងទៀតហើយហ៎ ស្គាល់ខ្ញុំដែរ ខ្ញុំស្គាល់សង្សារឯងទៀតផង ខ្ញុំមានសង្សារពីណាមក ថ្ងៃមុនឯងស្វឹងដេកក្បែរទូក្លាសេពេលខ្ញុំទេប្រាប់នាងសង្សារឯងក៏ប្រញាប់មកភ្លាមកុំប្រមឹកបែបនេះទៀតបាក់មុខអស់ហើយ គេមិនមែនជាសង្សារខ្ញុំទេអ៊ំស្រី ឯងមិនមែនកូនក្មេងទេណាយកឯងទៅផ្ទះមិនមែនរឿងស្រួលទេនាងទេហៅតាក់ស៊ីតែគ្មានតាក់ស៊ីណាឈប់ដឹកឯងទេចុងក្រោយនាងយកឯងទៅដល់ផ្ទះឲ្យទាល់តែបានស្រីបែបនេះរកមិនបាននោះទេ នាងជាសង្សារខ្ញុំហ៎ មានរឿងអីសុំទោសឯងមានដឹងថាលីស៊ូជូមានសរសេរសភៅផ្សេងអីទៀតដែរអត់មានតែនេះឯងមែនមិនពិតទេព្រោះត្រូវតែស្រស់បោះជាងនេះឬមួយក៏ពេលដែលស្នាក់ការបោះពុំមានទឹកថ្នាំប្រឡាក់ហើយគ្មានអ្នកណាចាប់ផ្លឹកមើលដឹងឯងឃើញទេនេះទួធ្លុករបស់នាងខ្លាចជាមនុស្សអាក្រក់ខ្ញុំថាវាមិនមែនទេយើងមានតែមួយនេះឯងលោកអាចសួរនាងក៏បានដែរនាងចែកហត្ថលេខានៅខាងនោះល្អណាស់អរគុណសួស្តី វាគួរតែជាសភៅកូនក្មេង អស់ចានណាលោកនេះគ្មានរឿងប្រេងទេពទេត្រូវឲ្យក្មេងៗភ្ញាក់ពីដេកបានហើយ មិនមែនតែក្មេងៗមនុស្សធំក៏គួរតែភ្ញាក់ពីយល់សប្តិដែរ សភៅនាងពិតជាអស្ចារ្យមែន អរគុណ អាឡូ ឯងជួយខ្ញុំបន្តិចឯងជួយទៅធ្វើពិធីដេញវិញ្ញាណឯងតិចទៅ លោកនិយាយអីលោកលេងអីនឹងហ៎ ខ្ញុំមើលជុំនៅក្នុងសៀវភៅឯងទៅរកម៉ែគ្រូហើយជោគឈ្មោះដែលជើងស្អប់ឲ្យគ្រូធ្វើពិធីម្យ៉ាងលើថាពិធីក្រោមស្ពានមែនដែរទេ ពិធីដេញវិញ្ញាណកំណាច ហើយប្រហែលហ្នឹងគឺចង់ឲ្យឯងជោគឈ្មោះរបស់ហ្វុយសុងលៀនយកទៅឲ្យម៉ែគ្រូ ហ្វុយសុងលៀនណា ខ្ញុំញ៉ាយប្រពន្ធអាម៉ាស៊ីនហ្នឹងនៅពេលនេះអាម៉ាស៊ីនហ្នឹងខាំខ្ញុំម្លែងនោះទេខ្ញុំកំពុងតែតាមអាម៉ាស៊ីនហ្នឹង គេជាប៉ូលីសណាកុំធ្វើឈួតបែបនេះឲ្យសោះ តែធ្វើឲ្យខ្ញុំទៅខ្ញុំចង់កម្ចាត់អាម៉ាស៊ីននេះទុកផុតផ្លូវរបស់ខ្ញុំ អ្នកឈប់អូយអមិនចេះលីស៊ូជូមិនក៏ខ្លាចជាបែបនេះទួធ្លុកមានរឿងអីទៅមកពីខ្ញុំអី មែនលោកជាអ្នកបង្រៀនខ្ញុំ មិនមែនទេមិនមែនទួធ្លុកការពារអ្នកទុនខ្សោយនិងក្រុមគ្រួសាររបស់នាងគេនឹងមិនព្រមធ្វើឲ្យចិត្តនាងរលាយបែកបាក់នោះទេ តែតកមួយ ចា៎ អ
ការអីបន្តនេះ អូនមកហើយឯងកុំនៅក្បែរលឺស៊ឺគេគ្រោះថ្នាក់ណាស់អូនត្រូវតែប្រយ័ត្ន តែប្រុសដែលល្អក៏មិនចង់ជួបខ្ញុំ ខ្ញុំឃើញអូននៅជាមួយគេ2ដងហើយ បងតាមខ្ញុំហ្មង ខ្ញុំមិនចូលចិត្តទេ បើគេមនុស្សមិនល្អមែនមិនដណ្ដើមខ្ញុំ មិនក៏ក្តៅម្លេះ បងអូខេទេបងចម្លែកណាស់ ខ្ញុំដឹងថាខ្ញុំធ្លាប់ស្រឡាញ់អូនខ្លាំងអាជីវដែល ណែកុំណាអេលោកឈួតហើយ ហើយលោកហ្វុយហើយលោកធ្វើឈួតអីហ្នឹងឯងក៏មករវល់ជាមួយនឹងស្រីខ្ញុំអីចេញទៅ ណែលោកត្រូវផ្អាកការងារហើយណាចង់ត្រូវដេញឈប់ទៀតទេ ហេតុអីបានជានាងស្រឡាញ់វាហេតុអីទៅហេតុអីបានជានាងស្រឡាញ់វាហេតុអី ឯងឈួតស្អីឯងមិនទេ ហេតុអី ស្ងប់ ឯងក៏មករវល់ជាមួយនឹងអី តាំងសតិឡើង ឡើង តាំងសតិ ឡើង 写信告诉我今天海是什么颜色，夜夜陪着你的海，心情又如何？灰色是不想说，蓝色是忧郁。而漂泊的你，狂浪的心停在哪里？写信告诉我，今夜你想要梦什么？梦里外的我，是否都让你无从选择？我就这一颗心，整夜都闭不了眼睛。为何你明明多了情？